សើចគេគិតថារីករាយខ្ញុំសើចគុំឲ្យគេពិបាកចិត្តទាំងដែលជីវិតពិតហាក់សូន្យសងទៅទីតាំងពីបាត់បង់គេខ្ញុំឯកាពេលខ្លាំងនៅមានសង្ឃឹមគិតថាអូនអាចត្រឡប់មកវិញរីករាយដល់បានជួបដុលសេស៊ីលវ៉ារីអូលោកកំពុងតែលួចមើលខ្ញុំទេមិនបានជាស្គាល់ឈ្មោះខ្ញុំខ្ញុំមានវិធីក្នុងការដឹងអ្វីមួយនាងគឺជាប្អូនស្រីរបស់ម៉ាតេអូខ្ញុំបានជួបគេតាមពិតគេមានសំណើពាណិជ្ជកម្មមួយសម្រាប់ខ្ញុំគឺគេចង់ផ្គត់ផ្គង់ស្រាឲ្យរីសតរបស់ខ្ញុំដែលទើបតែនឹងបើកហើយអឺដំបងខ្ញុំមិនចាប់អារម្មណ៍ទេប៉ុន្តែខ្ញុំបានពិនិត្យមើលប្រវត្តិរបស់គេហើយនិងគ្រួសាររបស់នាងខ្ញុំបានឃើញរូបថតរបស់នាងដូច្នេះហើយខ្ញុំត្រូវតែទទួលស្គាល់វាបានបដូរចិត្តរបស់ខ្ញុំហើយរូបថតទេលោកបានសម្រេចចិត្តលើចំនួនដែលផ្អែកទៅលើរូបថតទេមែនទេល្អអញ្ចឹងខ្ញុំយល់ថាលោកកំពុងតែបណ្ដាខ្លួនឲ្យបរាជ័យហើយខ្ញុំមិនខ្លាចបរាជ័យនោះទេបរាជ័យមិនមែនជាជម្រើសសម្រាប់ខ្ញុំទេល្អលោកក៏តែត្រៀមខ្លួនព្រោះគ្មានអ្នកណាសមនឹងការបរាជ័យនោះទេខ្ញុំមិនបន្តដើរលើផ្លូវបរាជ័យរបស់ខ្ញុំទេខ្ញុំតែងតែធ្វើយ៉ាងណាឲ្យឈ្នះអញ្ចឹងលោកគួរតែចាប់ផ្ដើមហើយ1ពួកអាជនបោកប្រាស់ Connor អាយមានរឿងអីនឹងពួកគេបានប្រូតគ្នាប្រឆាំងនឹងខ្ញុំទៀតហើយរ៉ូម៉ាន់តែងតែកាន់ជើងកូនក្អេងក្អាងរបស់គេប៉ារបស់ឯងគឺតែងតែបែបនេះឯងខ្ញុំស្អប់ណាស់ពេលគាត់ធ្វើឲ្យខ្ញុំមានអារម្មណ៍ថាខ្ញុំគ្មាននៃចំពោះគាត់ទេគាត់ធ្វើអញ្ចឹងចុះវាយ៉ាងម៉េចអ្វីដែលសំខាន់នោះគឺឯងទទួលបានការគ្រប់គ្រងរបស់ឯងពួកយើងគ្រប់គ្នាទទួលបានប្រាក់ពីគាត់នាងដឹងណាស់ទេនាងដូចជាគាត់អញ្ចឹងពូនាងចាត់ទុកខ្ញុំដូចជាខ្ញុំមិនមែនជាកូនរបស់នាងអញប្រែជាចាត់ទុនបែបនេះពីអង្កាំងអញរំជើបរំជួលពេកហើយខ្ញុំមិនខ្វល់នោះទេបើរ៉ូម៉ាន់បែកខ្នងដាក់ខ្ញុំទៀតនោះខ្ញុំនឹងសម្លាប់គាត់អញនឹងសម្លាប់មនុស្សដែលផ្ដាល់ប្រាក់ដល់អញពិតមែនណាអញលាប់សតិទេអាកូនចំគួតហាអេណាប៉ណ្ណឹងបាត់ហើយឯងកំពុងតែបង្ហាញថាឯងគ្មានបានការប៉ុណ្ណាពីឡាបានហើយជួយលោកមិនគួរសង្គ្រោះគេពីជនបរទេសម្នាក់នោះទេបើកុំតែលោកបានជួយគេមកចិញ្ចឹមក៏ពួកយើងគ្មានបញ្ហាដែរគេគ្រាន់តែជាបន្ទុកសម្រាប់ពួកយើងតែប៉ុណ្ណោះឯងបើម៉ាក់ជាអ្នកដែលរស់នៅក្នុងផ្ទះរបស់រ៉ូម៉ាន់ពេលនេះម៉ាក់ប្រកាសជាទទួលបានទ្រព្យសម្បត្តិទាំងអស់របស់គាត់ជាមិនខានមិនដូចជាឯងនោះទេបានរស់នៅទីនោះមួយរយៈហើយតែគ្មានអ្វីកើតឡើង
ទទួលស្គាល់ទៅថាអញគឺជាជនប្រាជ្ញាអញគ្មានបានការទេនេះនិយាយម្ដងទៀតទៅនេះខនសិនមកនិយាយដាក់ខ្ញុំបែបនេះទេខនខនតែកុំធ្វើបាបមករបាយអសនណាកុំធ្វើចឹងទៀតចឹងបានព្រួតគ្នាប្រឆាំងនឹងខ្ញុំទៅនោះជាអ្វីដែលប៉ាប្រកែកមែនទេខ្ញុំមិនត្រូវការអ្នកទៅពីទេចាំមិញកើកងឡានរបស់ខ្ញុំអស់ព្រះហើយនាងបានឆ្លងកាត់ផ្លូវរលាក់ខ្ញុំជឿថាផ្លូវនោះមិនអីទេទោះជាមានអ្វីកើតឡើងក៏ដោយសំខាន់បំផុតនោះនាងមិនអាចជិះវាទៅផ្ទះបានទេដូច្នេះនាងចង់ឲ្យខ្ញុំជូនទៅផ្ទះទេមិនអីទេនាងនឹងទៅផ្ទះយ៉ាងម៉េចទៅនាងដើរទៅអត់ទេខ្ញុំកំពុងខំតែអ្នកបើកឡានរបស់ខ្ញុំវាយប់ណាស់ទៅហើយនាងឆាប់មើលម៉ោងទៅគាត់ចិនមកដល់ហើយហេជប់សិននៅទីនេះមិនគ្រោះថ្នាក់ទេអត់ទេខ្ញុំបានមកទីនេះច្រើនដងហើយតែគ្មានរឿងអីអាក្រក់កើតឡើងចំពោះខ្ញុំទេដុលសេពេលខ្ញុំមកដល់ទីនេះថ្ងៃដំបូងពួកចៅបានវាយប្រហារខ្ញុំប្រហែលជាលោកមានសំណាងអាក្រក់ហើយលោកប៉ាកុំឲ្យសម្ដីរបស់ខនប៉ះពាល់ដល់សុខភាពរបស់ប៉ាខ្លាំងពេកអីហើយកុំបារម្ភព្រោះថាខ្ញុំនៅលូកាំងនឹងដោះស្រាយបញ្ហានេះឲ្យបានពួកយើងនឹងជជែកជាមួយនឹងខននិងម៉ាន់តេអូវានឹងបានផលលោកប៉ាអោះមានរឿងអីអ្នកបើកឡានរបស់ខ្ញុំមិនទទួលខ្ញុំប្រាប់ហើយថាវាយប់ណាស់ហើយណែនាងចង់ខលទៅមិត្តភ័ក្តិរបស់នាងគ្រួសាររបស់នាងឬក៏អ្នកណាម្នាក់ក៏បានដែរប៉ុន្តែខ្ញុំកំពុងតែផ្ដល់ដំណោះស្រាយសាមញ្ញមួយខ្ញុំនឹងជូននាងទៅផ្ទះម្យ៉ាងទៀតវាក៏ទៅតាមផ្លូវទៅផ្ទះរបស់ខ្ញុំដែរខ្ញុំសូមវោកុំឲ្យម៉ាក់របស់នាងបារម្ភពីនាងអីនាងអាចឲ្យគេជួសជុលឡាននៅថ្ងៃស្អែកក៏បានដែរអាចឆាប់ឡើងទៅចាំខ្ញុំជូននាងទៅផ្ទះThank you.
លោកពីតាឆាបចេញពីទីនោះមកលូពីតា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 លោកបាននិយាយតែខ្លួនឯងថាលោកនឹងបំផ្លាញអ៊ីសាកានីលូកានឹងម៉ាតេអូលោកក៏នឹងធ្វើបែបនេះដាក់ប៉ះរបស់លោកដែរប៉ុន្តែពេលនេះមើលខ្លួនរបស់លោកចុះលោកមិនបំផ្លាញអ្នកណាក្រៅពីខ្លួនអញទេមិនចឹងលូពីតានាងបានចាក់ចោលខ្ញុំពួកនាងដូចគ្នាពួកជនក្បត់យ៉ាបងប្រុសពេលនេះទុកឲ្យប៉ានៅទីនេះតែម្នាក់ឯងទេនេះជាលើកទី1ហើយដែលខ្ញុំឃើញគាត់បែបនេះកុំទៅអីល្អជាងលោកប៉ាកុំឲ្យសម្ដីរបស់ខនប៉ះពាល់ដល់សុខភាពរបស់ប៉ាខ្លាំងពេកអីហើយកុំបារម្ភព្រោះថាខ្ញុំនៅលោកកាំងនឹងដោះស្រាយបញ្ហានេះឲ្យបានពួកយើងនឹងជជែកជាមួយនឹងខននិងម៉ាន់តេអូមាននឹងបានផលលោកប៉ាទុកឲ្យគាត់នៅតែម្នាក់ឯងទេពួកយើងគួរទៅទុកឲ្យគាត់ស្ងប់ចិត្តអរគុណហើយអ៊ីសាកានីប៉ាចង់សូមការអធិស្ឋានពីកូនតែម្ដងដែលអស់កូនចូលមកក្នុងរឿងរ៉ាវរបស់ប្អូនប្អូនរបស់កូននៅក្នុងពេលនេះតែតាមពិតទៅកូនមិនដែលបានធ្វើអីដាក់ពួកគេនោះទេគឺគ្មានអីពាក់ព័ន្ធក្នុងរឿងនេះទេប៉ុន្តែកូនកំពុងទៅនៅទីនេះសូមបុយតដាក់ជាទីស្រឡាញ់របស់កូនក៏ប៉ះពាល់ដែរលោកប៉ាពួកយើងដឹងថាគ្រួសារនេះល្អណាស់ទៅហើយខ្ញុំនៅលោកកាសដឹងថាពួកយើងនឹងចាប់ផ្ដើមធ្វើអ្វីដែលខននឹងនឹងម៉ាតេអូធ្វើដាក់ប៉ាពួកយើងដឹងទាំងអស់លោកប៉ាពួកយើងជាគ្រួសារមួយទោះពួកយើងបាត់បង់គ្រប់យ៉ាងក៏ពួកយើងនៅតែគ្រួសារដែរពួកយើងស្រឡាញ់លោកប៉ាខ្លាំងណាស់ពួកយើងនឹងនៅក្បែរប៉ាជានិច្ចក្នុងគ្រាសោកទុក្ខលំបាកទាំងអស់ចាញ់ឬឈ្នះសុទ្ធតែជាការប្រយុទ្ធរបស់ពួកយើងកុំរំអីលោកប៉ាថ្ងៃណាមួយគ្រួសារនេះនឹងពេញលេញពួកយើងនឹងប្រយុទ្ធក្បែរប៉ាជានិច្ចហើយមានរឿងអីក៏យើងត្រូវតែតស៊ូជាមួយគ្នាដែរប៉ាចូលចិត្តកូនត្រង់ហ្នឹងកូនដឹងទេទោះជាសាងកំហុសច្រើន
នៅក្នុងជីវិតប៉ាក៏ប៉ាមិនសោកស្ដាយនោះដែរពីព្រោះថាប៉ាមានកូនដូចជាកូនកូនគឺជាអ្នកដែលផ្ដល់ក្តីសង្ឃឹមដល់ប៉ារួចទៅហើយហើយកូនមិនដឹងថាកូនគឺជាអ្នកជំរុញទឹកចិត្តរបស់ប៉ាទេឬមួយក៏យ៉ាងម៉េចក្តីប្រាថ្នាដែលប៉ាពងចុងក្រោយតែមួយគត់កូនដឹងទៀតគឺឲ្យខនននឹងបានទេអូស្វែងរកផ្លូវត្រូវវិញទៅគឺឲ្យកូនទាំងអស់របស់ប៉ាចុះសម្រុងគ្នាទៅខ្ញុំពេញចិត្តកំដរនេះតាមពិនពួកយើងបានជជែកគ្នាពីមិត្តភាពដែលលោកបានស្ដាប់លោកដឹងទេខ្ញុំគិតថាប្អូនស្រីលោកអាចចូលរួមចំណែកយ៉ាងច្រើនក្នុងជំនួយរបស់ខ្ញុំលោកអាចនាំនាងទៅចូលរួមក្នុងកិច្ចប្រជុំរបស់ពួកយើងទេដោយខ្ញុំបានសន្យានាងដល់ផ្ទះដោយសុវត្ថិភាពអរគុណហើយឡូរិនសូបើកុំតែបានលោកខ្ញុំប្រហែលជាតាតាហើយហើយក៏អរគុណដែរដែលទុកចិត្តខ្ញុំលោកដូចមិនមែនបែបនេះសោះតែខ្ញុំគិតថាលោកគ្មានគ្រោះថ្នាក់ទេនាងវិនិច្ឆ័យច្រើនពេកហើយដូច្នេះមិត្តលោរិនសូខូវាសអាយកពុនតែស្រឡាញ់ប្អូនខ្ញុំណានាសមានដល់ទៅដូចនេះអាយនៅមានប្រយោជន៍ដែរតាលោកខូវាសរីករាយទៅជួបលោកនៅទីនេះហើយខ្ញុំថាឡូរិនសូទៅបានហើយឡូរិនសូខ្ញុំឃើញលោកកំពុងជជែកជាមួយដុលសេខ្ញុំមិនដឹងថាលោកជាមិត្តរបស់នាងសោះតាមពិតពួកយើងទើបតែជួបគ្នានៅថ្ងៃនេះប៉ុណ្ណោះនាងបាយកង់ឡានទើបខ្ញុំបានជួយនាងពួកយើងបានទុកឡានរបស់នាងនៅចំចាំផ្លូវក៏កុំបារម្ភពីវាអីអ្នកបើកឡានរបស់យើងនឹងទៅយកវានៅព្រឹកស្អែកអរគុណហើយដែលលោកនាំប្អូនខ្ញុំមកវិញមិនអីទេសង្ឃឹមថានាងមិនរំខានលោកជុនហ៎ទេមិនទេខ្ញុំពេញចិត្តកំដរនាងតាមពិនពួកយើងបានជជែកគ្នាពីមិត្តភាពដែលលោកបានស្ដាប់លោកដឹងទេខ្ញុំគិតថាប្អូនស្រីលោកអាចចូលរួមចំណែកយ៉ាងច្រើនក្នុងជំនួយរបស់ខ្ញុំលោកអាចនាំនាងទៅចូលរួមក្នុងកិច្ចប្រជុំរបស់ពួកយើងទេឲ្យតែលោកនៅតែចាប់អារម្មណ៍បានពីប្រកាសហើយណាខ្ញុំនឹងជជែកពីរឿងនេះជាមួយនឹងដុលសេបានដល់ឡោះបើកបោប្រយ័ត្នផងណាអ
ណាស់ខ្ញុំនឹងយកសัญลักษณ์អាត់ពីបងប្អូនកាឌីណាល់តែម្ដងឡូរិនសូឃូវាសពេលដែលបងមានគ្រួសារផ្ទាល់បងចង់ឲ្យពួកយើងនៅជាមួយគ្នានិងក្តីសុខជាមួយគ្នាជានិច្ចទោះជាមានរឿងអ្វីកើតឡើងក៏ដោយក្នុងជីវិតរបស់ពួកយើងអនាគតគ្រួសាររបស់បងប្រកាសជាសំណាងមិនខានបងនឹងខ្លាចជាមនុស្សសំឡាងបំផុតបើអត់សុខចិត្តបង្កើតគ្រួសារជាមួយបងលោករ៉ូម៉ាន់អូលោករ៉ូប៊ីនទៀតសួស្តីខ្ញុំគ្រាន់តែជាមកមើលខ្ទមនេះតែប៉ុណ្ណោះទេពួកយើងត្រូវជួសជុលអីដែរទៀតសសរជិតរលំហើយណាឃើញច្បាស់ហើយឃើញទេគួរតែជួយធ្វើរឿងនេះឲ្យបានល្អអត់ទេខ្ញុំនឹងថាទីនេះសំខាន់ចំពោះលោកណាស់ទើបខ្ញុំក៏ពុតទៅមើលថៃវាយ៉ាងល្អតែប៉ុន្តែមនុស្សម្នាក់បានមកលេងខ្ញុំគិតថាគាត់មិនមែនអ្នកទីនេះទេគាត់បានពិនិត្យមើលខ្ទមគាត់ទំនងជាចាប់ចិត្តហើយគាត់ចាប់អារម្មណ៍យ៉ាងខ្លាំងគាត់ជឿណាស់ខ្ញុំមិនបានសួរឈ្មោះគាត់ទេគាត់គឺជាស្ត្រីចំណាស់ម្នាក់គាត់បាននិយាយថាគាត់ដូចជាធ្លាប់ស្គាល់ទីនេះតាំងតែគាត់មកទីនេះលើកដំបូងវាពិតជាចម្លែកខ្លាំងណាស់ក្នុងចំណោមផ្ទះទាំងអស់នៅឯវិនតូរីណូននេះគាត់ចាប់ចិត្តទៅលើខ្ទមនេះទៅវិញមានតែសូលីដេតអ្នកគ្រូសានយើងប៉ុណ្ណោះទេដែលរស់នៅទីនេះបាត់អីទេគាត់នឹងមកម្ដងទៀតនៅពេលក្រោយដឹងហើយលោករ៉ូម៉ាន់អត់លោករ៉ូម៉ាន់លោកចង់ញ៉ាំអាហារសម្រាប់នេះចាំខ្ញុំរៀបចំទៅចុះចឹងខ្ញុំបានបន់ស្រន់ដល់រឿងនេះយូរហើយប៉ុន្តែខ្ញុំមិនធុញទ្រាន់នឹងការរងចាំចម្លើយនោះទេខ្ញុំអាចធ្វើគ្រប់យ៉ាងហើយខ្ញុំបានប្រឹក្សាជាមួយអ្នកជំនាញជាច្រើនតាមដែលអាចធ្វើបានប៉ុន្តែអាចនឹងមានហេតុផលពិតប្រាកដដែលរហូតមកទល់ពេលនេះខ្ញុំនៅមិនទាន់ចងចាំឡើងវិញប៉ុន្តែខ្ញុំមានអារម្មណ៍ថាខ្ញុំនឹងទទួលបានវាមកវិញនៅពេលណាមួយខ្ញុំប្រកាសជាបានដឹងពីរឿងរបស់ខ្ញុំហើយវាមិនត្រឹមតែការដាស់ចំពោះខ្ញុំនោះទេ
តែក៏ចំពោះលូរិនโซដែរគេបានធ្វើគ្រប់យ៉ាងដើម្បីខ្ញុំហើយដូច្នេះនេះជាអ្វីដែលខ្ញុំបានផ្ដល់ឲ្យគេជាធ្នូនឹងការខំប្រឹងប្រែងទាំងអស់របស់គេខ្ញុំនៅតែសង្ឃឹមថាថ្ងៃណាមួយគ្រួសារពួកយើងនឹងបានពេញលេញឡើងវិញហើយខ្ញុំក៏សង្ឃឹមថាកូនរបស់ខ្ញុំមិនធ្វើអ្វីខុសទៅចោះដល់សេបងចង់សុំទោសឯងឯងនិយាយត្រូវបងនៅតែមានទូននីតិក្នុងគ្រួសារនេះបងមិនគួរលាក់បញ្ហាគ្រួសារក្នុងចិត្តទេជាពិសេសពេលដែលពួកយើងជាបងប្អូនហើយពួកយើងគួរតែពឹងពាក់គ្នាមិនក៏បងមិននិយាយចាំចាំទៅបងត្រូវការអ្វីពីខ្ញុំខ្ញុំដឹងថាឯងរវល់ហើយអ៊ីសាយប៉ុន្តែខ្ញុំពិតជាសប្បាយចិត្តណាស់ដែលឯងបានមកវាមិនអីនោះទេដុលសេខ្ញុំនៅទីនេះដើម្បីឯងជានិច្ចខ្ញុំដើម្បីឯងហើយនឹងក៏ដើម្បីអ៊ីសាកានីដែរឯងគិតថាគេមិនអីទេតាមពិតគេគ្មានជំរឿអីក្រៅពីបារម្ភនោះទេខ្ញុំក៏គ្មានជំរឿអីក្រៅពីបារម្ភដែរខ្ញុំមិនចង់ឲ្យពួកយើងបែកគ្នាដោយសារតែភាពប្រឆាំងរវាងគេនឹងម៉ាតេអូនោះទេម៉ាតេអូគឺជាបងប្រុសខ្ញុំប៉ុន្តែអ៊ីសាកានីជាបងប្អូនបង្ការរបស់គាត់ពួកគាត់ត្រូវតែចេះសម្រុងនឹងគ្នាប៉ុន្តែអត់ទេគ្រួសាររបស់ខ្ញុំកំពុងតែជ្រៀតជ្រែកក្នុងគ្រួសាររបស់ខ្ញុំហើយគ្រួសារពួកយើងកំពុងតែបែកបាក់ដោយសារស្នេហាពួកយើងវានៅតែមិនអីទៀតទេឯងដឹងដែរទេឯងសំណាងខ្លាំងណាស់មនុស្សម្នាក់កំពុងតែស្រឡាញ់ឯងដូច្នេះកុំឲ្យបាត់បង់ឲ្យសោះខ្ញុំដឹងថាវាពិបាកចំពោះឯងតែបើវាជាស្នេហាពិតឯងគួរតែតស៊ូដើម្បីវាប្រឆាំងនឹងអ្នកណាម្នាក់ទៅទោះវាជាគ្រួសារឯងក៏ដោយស្នេហាពិតពិតជាពិបាករកខ្លាំងណាស់អរគុណហើយអ៊ីសាយដល់សេបងចង់សុំទោសឯងឯងនិយាយត្រូវបងនៅតែមានទូននីតិក្នុងគ្រួសារនេះបងមិនគួរលាក់បញ្ហាគ្រួសារក្នុងចិត្តទេជាពិសេសពេលដែលពួកយើងជាបងប្អូនហើយពួកយើងគួរតែពឹងពាក់គ្នាមិនក៏បងមិននិយាយចាំចាំទេបងត្រូវការអ្វីពីខ្ញុំបងសប្បាយចិត្តដែលឯងនិយាយត្រង់ត្រង់ណាស់ដល់សេព្រោះរឿងនេះអាចនឹងល្អសម្រាប់ពួកយើងចំពោះគ្រួសារពួកយើងរស់មនុស្សម្នាក់ដែលសាងសង់ស្ថាគារនិងរីសតនៅសាន់ជូរីតាហើយនិងវីតូរីណូគឺឡូរិនសូខូវាសហើយបងចង់ខ្លាចជាដៃគូជំនួយរបស់គេបងចង់ផ្គត់ផ្គង់ស្រានទាំងអស់នៅក្នុងស្ថាគារនិងរីសតរបស់គេ
តែគួរឲ្យស្ដាយកាលពីមុនពួកយើងជួបគ្នាដំបូងវាមិនដំណើរការល្អតែសំណាងតែមុននេះគេបានជូនឯងត្រឡប់មកផ្ទះហើយបងក៏បានឃើញគេឯងចុះសម្រុងនឹងគេណាគិតថាឯងនឹងដឹងពីអ្វីដែលបងកំពុងសម្លឹងមើលឯងនឹងខ្លាចជាអ្នកសងគ្រោះរបស់ក្រុមហ៊ុនរបស់ពួកយើងឯងជួបឡូរិនសូតែមួយយប់ទៅបានទេដើម្បីអ្វីទេដើម្បីកិច្ចព្រមព្រៀងឯងប្រហែលជាអាចបិទកិច្ចព្រមព្រៀងដោយស្រស់ស្រាយនឹងមានមន្តស្នេហ៍ដែលឯងមានទៅហើយនោះឯងនឹងនាំគេធ្វើជំនួយនេះអាចជាឱកាសរបស់ឯងដើម្បីបង្ហាញភាពស្មោះត្រង់ដល់បងរសជាតិរបស់ឯងគួរឲ្យខ្ពើមគួរឲ្យខ្ពើមដូចជាអ្នកផលិតរបស់ឯងចឹងហេតុផលតែមួយគត់ដែលយើងកំពុងតែផឹកឯងគឺមកពីយើងគ្មានជម្រើសផ្សេងធុះយើងស្មានថាយើងមានគ្រប់យ៉ាងដែលយើងខ្លាចជាកាដីណាល់ប៉ុន្តែយើងបាត់បាត់បងគ្រប់យ៉ាងទៅវិញយើងស្មានថាយើងអាចបំផ្លាញពិភពរបស់លោករ៉ូម៉ាន់បានតើប៉ុន្តែគេបានបំផ្លាញយើងទៅវិញបើមានវិធីងាយស្រួលជាងនេះហេតុអីក៏យើងត្រូវផ្ដល់ការលំអាតដល់ខ្លួនឯងយើងនឹងសម្លាប់ពួកឯងយាអាយើងនឹងសម្លាប់ពួកឯងខណៈគូអាម៉ាក់មែនទឹកនេះលោកកំពុងធ្វើអីទៅខុនណាឯងត្រៀមខ្លួនទៅអ៊ីស្កានីឈាមរបស់កូនច្បងនឹងស្រក់មុនគេThank you.
គឺនាងទៀតហើយខ្ញុំតែងតែឃើញនាងកំពុងទៅដើរនៅម្ដុំនេះយើងចាំបាច់ទៅប្រជុំជាមួយឯងដល់ថ្នាក់ស្លាប់ធ្វើស្អីទៅស្កានីបើមានវិធីមួយទៀតដើម្បីយកឈ្នះឯងនោះយើងនឹងផ្ដល់រសជាតិឋានសួគ៌ដល់មិត្តរបស់ឯងម្នាក់នេះខ្ញុំសើចគេគិតថារីករាយខ្ញុំសើចគុំឲ្យគេពីបាក់ចិត្តទាំងដែលជីវិតពិតហាក់សូនសងទៅទីតាំងពីបាត់បង់គេខ្ញុំឯងនាំមកជូនលោកអ្នកដែរ